ួយសំឡឹងតែមកខ្ញុំយ៉ាដួយសំឡឹងតែមកខ្ញុំតាខ្ញុំខោខោឬអីបានជាអ្នកចាប់អារម្មណ៍ធ្វើខ្ញុំរឹងខ្លួនណាថ្លៃបើមើលចាំខ្ញុំក៏មិនថានេះបើដឹកឡំកັບណាមើលតែទៅជាមិនប្រៃបើតែទៅជាមិនប្រៃមកខ្ញុំរឹងរៀងយ៉ាងណាស្នេហាឬខោណាថ្លៃព្រោះស្រីក៏មិនសូវអត់ខ្ញុំនៅមេបាយរួចសែនសប្បាយចិត្តក៏ថ្ងៃមានចិត្តទួងប្រាក់ប្រឡប់យប់យន់លេខកាន់ខ្វះចៃស្អប់បាយនឹងទ្រពធនរកខ្ញុំក៏ឡប្រប្រចាំរងនឹងសំស្នាNot one.